ណ៎ដឹងដែរតើឡាយជពុបនោះតើជូនតានោមណ៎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 អកដាលើអានោះកំដៅលើការ៉ូយ៉ាល្អិលនេះណាហ៎នោះតោកហ៎នោះតោកញុំI'm going to go to the hospital.
Thank you.
មកចាំលុយមកពួកអត់ទេមកពួកអត់ទេបាទទីកន្លែងតោះទៅចាំទៅគាត់ទៅទៅទៅត្រៃមកពីទេណាសូមចេះនៅសូមឲ្យតាមតាមទៅនេះតាមតាមរបស់នេះនៅក្នុងសម្ព័ន្ធក្នុងនៃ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 I'm gonna go to the hospital.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
្ហ៎